ចូលរួមលើកទឹកចិត្តក្រុមគ្រូពេទ្យកម្ពុជាម្នាក់មួយផងពេលនេះកំពុងតែទទួលបន្ទុកបន្ទុកយ៉ាងធ្ងន់ធ្ងរនៅក្នុងការជួយសង្គ្រោះជីវិតប្រជាពលរដ្ឋពីជំងឺកូវីដ -19 ប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលកំពុងតែជួបប្រទះនូវផលវិបាកដោយសារតែជំងឺកូវីដ -19 គណៈប្រទេសជាច្រើននៅលើពិភពលោកក៏មិនខុសគ្នាពីកម្ពុជាផងដែរ មេរោគកូវីដ19បានធ្វើឲ្យមនុស្សអឺរ៉ុបលៀនអ្នកបាត់បង់ជីវិតបែកបាក់គ្រួសារម្នាក់ៗត្រូវនៅឃ្លាតឆ្ងាយពីគ្នាដោយសារតែមេរោគដ៏កំណាចមួយនេះយ៉ាងណាទៅមិញការរៀបតបារឆ្លងរីករាលដាលនៃជំងឺកូវីដ19នៅតែបន្តកកើតឡើងហើយយើងបានបំផ្លាញខ្លួនទៅជាមេរោគសាហាវសាហាវជាងមុនរាប់រយដងយើងបានឆក់យកអាយុជីវិត មនុស្សត្រឹមតែមួយប្រព្រឹត្តផ្នែកតែប៉ុណ្ណោះឧទាហរណ៍ដូចមាននៅប្រទេសបាឥណ្ឌាស្រាប់ប្រជាពលរដ្ឋរាប់លានអ្នកបានបាត់បង់ជីវិតដោយសារតែមេរោគ COVID-19 បំផ្លាញខ្លួនថ្មីនេះដែល lain នៅក្នុងប្រទេសនីមួយនីមួយដែលមានមេរោគឆ្លងច្រើននោះគឺអ្នកដែលទទួលបន្ទុកធ្ងន់ធ្ងរបំផុតនោះគឺក្រុមគ្រូពេទ្យ ក្រមគ្រូពេទ្យមានទូនេតិជាបាលអ្នកជំងឺដែលបានឆ្លងមេរោគ COVID-19 នេះក្រមគ្រូពេទ្យមានទូនេតិសង្គ្រោះប្រជាពលរដ្ឋដែលឆ្លងជំងឺនេះហេតុដូចនេះហើយគឺក្រមគ្រូពេទ្យពិតជាមានបន្ទុកខ្លាំងណាស់ដោយសារបញ្ហាបានមួយនេះប្រសិនបាលប្រជាពលរដ្ឋអាណិតក្រមគ្រូពេទ្យនឹងមិនចង់ឲ្យក្រមគ្រូពេទ្យទទួលបន្ទុកតែម្នាក់ឯងនោះពលរដ្ឋគ្រប់រូប គូតែស្ដាប់តាមការណែនាំរបស់ក្រមគ្រូពេទ្យបាលនៅនៅក្នុងប្រទេសកម្ពុជាយើងវិញគូតែស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនិងអនុវត្តនូវវិធានការដែលក្រសួងដាក់ឲ្យនោះឲ្យបានខ្ជាប់ខ្ជួនផងព្រោះអីបើប្រជាពលរដ្ឋទាំងបាទព្រមទាំងចូលរួមតុបស្កាត់បានល្អទាំងអស់គ្នានោះច្បាស់ណាស់ នឹងឡើងមានអ្នកឆ្លងជំងឺโควิด19នៅក្នុងប្រទេសកម្ពុជាយឹងទៀតហើយអញ្ចឹងប្រិយមិត្តអោកគ្រាបាទយើងមើលទៅប្រិយមិត្តហើយបាទណាសំលៀកបំពែកប៉ែតមិនស្រូបពែកទេប្រិយមិត្តបាទមើលឲ្យអាណត់ពួកគាត់ខ្លោចចិត្តណាបាទលះបងធំធេងណាបងប្អូនបាទលះបងធំធេងណាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគ្មានអីក្រៅពីការការពារខ្លួនឯង បាទបើសិនជាយើងមិនឆ្លឡាញអាយុជីវិតយើងក៏យើងកាត់ដកក្រំគ្រូសាអ្នកណាត់ដកក្រំគ្រូ8ផងប្រិមិតណែជွំមុខជွំដៃស្លេកជើងអស់ហើយបាទដោយសារតែគឺហុំកៅស៊ូសង់តែ24ម៉ោងប្រិមិតបាទអញ្ចឹងសូមចូលរួមបាទលើកទឹកចិត្តក៏ដូចជារក្សាកុំលៀតយ៉ាងចាំបាច់បាទយ៉ាងហោណាស់ក៏1ម៉ែត្រកន្លះពីគ្នាបាទមិនចាំបាច់សូមកុំចេញក្រៅផ្ទះនៅប្រិមិត យើងចូលរួមមួយរយៈពេលខ្លីទេណាតែយើងសក្កបាយរយៈពេលយូរតែបើសិនជាយើងមិនព្រមលម្បាក់រយៈពេលខ្លីយើងនឹងជួបផលលម្បាក់ណារយៈពេលវែងអញ្ចឹងប្រិយមិត្តអោកគ្រីបាទចូលរួមខមមិនដល់តបអៅសនៅជួរមកកម្ពុជាគឺក្រុមគ្រូពេទ្យបាទម្នាក់មួយផងខ្ញុំមើលបាទរូបភាពឲ្យសឹងតាមានអារម្មណ៍ថាខ្លោចចិត្តបាទណាត់គាត់ណាណាត់ពួកគាត់ ដោយការលះបង់នេះគឺបាទធំធេងណាស់ប្រិយមិត្តបាទធំធេងណាស់អញ្ចឹងគ្មានអីក្រៅពីការជួនពោដល់ក្រុមគ្រូប៉ែតបាទអរគុណយ៉ាងជ្រាលជ្រៅមែនតែនសម្រាប់បាទការលះបង់យ៉ាងធំធេងនេះសម្រាប់ប្រជាពលរដ្ឋកម្ពុជាចាចំក្រោយអេ ඩ් មីនស្តង់ដែរបាទសូមជម្រាបលា